ក្រុមអង្គការសិទ្ធិមនុស្សចំនួន3នៅកម្ពុជាបានរកឃើញថាសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋនិងសិទ្ធិសេរីភាពក្នុងការបង្កើតសមាគមក្នុងរយៈពេលប្រមាណ1ឆ្នាំចាប់ពីខែមេសាឆ្នាំ2019ដល់ខែមិនិលឆ្នាំ2020បន្តធ្លាក់ចុះជាខ្លាំងការអះអាងនេះធ្វើឡើងនៅក្នុងរបាយការណ៍ឃ្លាំមើលសិទ្ធិមនុស្សរួមគ្នាសម្រាប់ឆ្នាំទី4ដែលចេញផ្សាយកាលពីម្សិលមិញដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសមាគមការពារសិទ្ធិមនុស្សអាត6និងមជ្ឈមណ្ឌលសាមគ្គីភាពឬហៅកាត់ថា Solidarity Center ក្នុងក្រុមអង្គការដែលធ្វើការងារផ្នែកសិទ្ធិមនុស្សទាំងនេះអះអាងថាការបន្តធ្លាក់ចុះនេះដោយសារតែរដ្ឋាភិបាលនិងអាជ្ញាធរបង្កើនការបង្ក្រាបទៅលើសម្លេងរិះគន់ឥតឈប់ឈរពិសេសការបង្ក្រាបទៅលើបកប្រឆាំងកាន់តែអាក្រក់ថែមទៀតរបាយការណ៍នេះរកឃើញទៀតថារដ្ឋាភិបាលនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់នៅតែបន្តការគាបសង្កត់រដ្ឋបတ်សេរីភាពជាមូលដ្ឋានរបស់អង្គក្រុមអង្គការសង្គមស៊ីវិលសហជីពនិងពលរដ្ឋទូទៅក្រោមលេសនៃការអនុវត្តច្បាប់និងការរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈជាដើមយ៉ាងនេះក្តីពួកគេថាសេរីភាពសមាគមសេរីភាពខាងជួបជុំនិងសេរីភាពខាងការបញ្ចេញមតិគឺជាមូលដ្ឋានគ្រឹះសម្រាប់ការអនុវត្តសិទ្ធិមនុស្សទាំងអស់ហើយមានសារៈសំខាន់បំផុតសម្រាប់ការកសាងនូវលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឲ្យកាន់តែរឹងមាំប៉ុន្តែក្នុងរបាយការណ៍ដែលមានកម្រាស់130ទំព័រលើកឡើងទៀតថាដោយសារសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋដែលមានចែងនៅក្នុងច្បាប់ជាតិនិងអន្តរជាតិរងការរឹតបន្តឹងជាខ្លាំងធ្វើឲ្យពលរដ្ឋស្ទើរលែងហ៊ានបញ្ចេញមតិទាំងអស់ជាពិសេសបញ្ហាអសកម្មរបស់រដ្ឋាភិបាលនាពេលបច្ចុប្បន្ននេះប្រពន្ធដដែលបន្តទៀតថាគេសង្កេតឃើញថាចន្លោះពីខែមេសាឆ្នាំ2019ដល់ខែមិនិលឆ្នាំ2020រដ្ឋាភិបាលលោកហ៊ុនសែនបានបិទសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋធ្ងន់ធ្ងរ2ដងទី1ពាក់ព័ន្ធនឹងគម្រោងមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019និងបិទសិទ្ធិសេរីភាពពលរដ្ឋមិនឲ្យនិយាយស្ដីពីការបារម្ភឬបញ្ហាប្រឈមនៃជំងឺ COVID-19 ជាដើមយ៉ាងនេះក្តីប្រាប់សារព័ត៌មានសម្លេងប្រជាធិបតេយ្យ VOD នៅថ្ងៃនេះអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនបានច្រានចោលរបាយការណ៍នេះព្រោះលោកថាគ្មានអ្វីថ្មីនិងខ្វះមូលដ្ឋានស្រាវជ្រាវបែបវិទ្យាសាស្ត្រដែលវាតម្លៃបែបលំអៀងនិងមិនឆ្លុះបញ្ចាំងពីយន្តការច្បាប់នៅកម្ពុជាទាល់តែសោះនេះមិនមែនជារបាយការណ៍លើកទី1ឡើយដែលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលច្រានចោលប៉ុន្តែរបាយការណ៍វាតម្លៃពីការធ្លាក់ចុះនៃសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋរបាយការណ៍ពីអំពើពុករលួយនិងរបាយការណ៍ផ្សេងៗទៀតដែលចេញផ្សាយដោយអង្គការជាតិនិងអន្តរជាតិកន្លងមកមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលតែងតែបដិសេធជាដាច់ខាតទោះបីជាមានការបដិសេធបែបនេះក្តីប៉ុន្តែបើគ្មានអ្វីប្រែប្រួលទេសហភាពអឺរ៉ុបនឹងបន្តនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% របស់ខ្លួនពីកម្ពុជាគិតត្រឹមថ្ងៃទី12ខែសីហាខាងមុខនេះការសម្រេចរបស់សហភាពអឺរ៉ុបដកហូតដំណាក់កាលនេះដោយពួកគេបានរកឃើញពីការបំផ្លាញមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សសិទ្ធិការងារជាប្រព័ន្ធពីសំណាក់រដ្ឋាភិបាលលោកហ៊ុនសែនបន្ថែមពីនេះពួកគេរកឃើញថារដ្ឋាភិបាលឯកបកបច្ចុប្បន្នមិនបានធ្វើឲ្យប្រសើរឡើយនៅអ្វីដែលជាការទាមទាររបស់ខ្លួនចំពោះស្ថានភាពនៅកម្ពុជាបើទោះបីជាអឺរ៉ុបបានផ្ដល់ឱកាសសម្រាប់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យកែខ្លួនម្ដងជាពីរដងមកហើយក៏ដោយ